តសៈតសៈនឹងតោសហើយព្រាមណៈពោជឹងរោដសរអាហជឹងមោនឹងណព្រាមណៈជាតកជាតកនឹងនិយាយអំពីព្រាមទាំង10ប្រភេទដែលគេហៅថាព្រាមនឹងទាំង10ប្រភេទនឹងយ៉ាងម៉េចដោយក្នុងការនោះព្រះអង្គគង់នៅក្នុងវត្តចេតពុនត្រង់ប្រពចំពោះអសតិសទានធ្លាប់ឮរឿងអសតិសទានណារឿងព្រះបាទបសេនតិកោសលណាណាដែលតនាងមាលិកាមាលិកានឹងបបួលឲ្យបានធ្វើអសតិសទានចាត់ចែងជួយបរិជានឹងសម្បើមណាប្រពរឿងតម្រៃផងរឿងអាមាត2នាក់នោះមានកាលៈអាមាតនិងជនហៈអាមាតអីជាដើមនឹងសុទ្ធតែក្នុងរឿងអសតិសទាននឹងមានរឿងច្រើនណាស់ដែលព្រះអង្គណាអសតិសទានណាអសតិសទានណាទាននឹងគឺគេធ្វើបានងាយណាស់ធ្វើបានតែធ្វើនឹងវាប៉ណ្ណាំងបច្ចេកគ្នាណាខ្លាំងជាងណាអញ្ចឹងទៅពនាងមាលិកាថាខ្លាចអីឈ្នះគេនោះមុនព្រះរហន្តមក500អង្គហើយហើយអ្នកបាំងឆ័ត្របាំងថ្លោះថ្វាយព្រះរហន្តសិតតម្រៃទាំងអស់តម្រៃមកអង្គុយពីក្រោយបាំងឆ័ត្រលោកបាំងថ្លោះលោកហើយមានតម្រៃមួយនោះកាចអុយកាចកាចមែនតែនតម្រៃនឹងហើយគេឲ្យតម្រៃនឹងទៅកាន់បាំងថ្លោះបាំងព្រះអង្គុលីមាលតម្រៃនោះខាន់ទៅលើទៅអង្គុលីមាលរួញហ្មងខ្ញុំអត់ហ៊ានចូលខ្លាចលោកលឺល្បីមកដល់កាចកាប់កតម្រៃប៉ាត់ប៉ាត់អីអញ្ចឹងលឺទៅអង្គុលីមាលឯងទៅខ្លាំងដែរអញ្ចឹងទៅបតែដល់គេឲ្យទៅកាន់ទៅមានអីកាន់បានណារឿងនឹងហើយដែលភិក្ខុទាំងឡាយនឹងសរសើរថាព្រះរាជាមានការបំពេញនៅទានដ៏អស្ចារ្យមិនមានបកលណាធ្វើដូចតែចឹងទៅក្នុងការនោះព្រះអង្គក៏ជ្រាបដំណឹងយាងទៅសួរមនីភិក្ខុទាំងឡាយដែលអ្នកទាំងឡាយសន្ទនាគ្នារឿងអីណាបានភិក្ខុទាំងឡាយទូលព្រះអង្គទៅព្រះអង្គក៏ទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយរឿងអសតិសទានរបស់ព្រះរាជានេះមិនជាអស្ចារ្យទេណាបណ្ឌិតទីដើមកាលដែលមិនទាន់មានពុទ្ធត្រាស់ដឹងក៏មានការបំពេញនៅទានដោយការជ្រើសរើសនេះដែរព្រោះបាទបសេនទីកោសលឬសត្វព្រះរហន្តណាតែយ៉ាងទៅក្នុងការនោះភិក្ខុទាំងឡាយរតនាព្រះអង្គក៏សំដែងនៅក្នុងតសៈព្រាហ្មណជាតកនឹងក្នុងការនោះព្រះរាជាព្រះបាទយុធិដ្ឋលៈកោរភ្យៈយុធិដ្ឋលៈគ្រប់គ្រងរាជសម្បត្តិនៅនឹងក្រុង
អន្តបត្តៈអន្តបត្តបុរីអន្តបត្តៈនៅក្នុងដែនកោរៈណារាជាមានអាមាត្យមួយឈ្មោះវិធូរៈបណ្ឌិតណាវិធូរៈបណ្ឌិតនឹងជាអ្នកថ្វាយនៅអត្តនិងធរដល់ព្រះរាជាការសាក់សួរធរអីយ៉ាងណាយ៉ាងណាគឺសួរវិធូរៈបណ្ឌិតនឹងឯងដល់អញ្ចឹងទៅព្រះរាជាពេញបតីពេញបតីក្នុងការធ្វើទៀនណាថ្ងៃមួយថ្ងៃនឹងចែកទៀនសម្បើមណានៃបាយបតីជ្រះថ្លាចង់ថ្វាយទៀនប៉ុន្តែការថ្វាយទៀនរបស់ព្រះអង្គនឹងមិនបានចំពោះអ្នកមានសិលទេព្រះរាជាមិនសប្បាយបតីត្រង់ទៅថាអ្នកទទួលទានរបស់ព្រះអង្គនឹងគឺសត្វតែជាអ្នកទ្រុសិលសត្វតែជាអ្នកអត់សិលចាំទៅក៏នឹកឃើញថាចង់ឲ្យគេស្វែងរកនៅអ្នកមានសិលអញ្ចឹងក៏ទៅជួបវិធូរៈបណ្ឌិតមកទៅជួបទៅដើម្បីឲ្យវិធូរៈបណ្ឌិតនឹងរកមើលតើបុគ្គលជាអ្នកមានសិលនឹងមានដែរឬទេក្នុងកាលនោះព្រះរាជាព្រះបាទយុធិដ្ឋិលៈព្រះអង្គប្រាថ្នានៅធរបានត្រាស់នឹងអាមាត្យឈ្មោះវិធូរៈថាមនាលវិធូរៈអ្នកចូលស្វែងរកនៅព្រាហ្មណ៍ទាំងឡាយដែលជាអ្នកមាននៅសិលជាពហុសោតវាចាកនៅមេធនធម្មឲ្យមកបរិភោគនៅភោជនទាំងឡាយរបស់យើងរមោនេតាមានសិលជាពហុសោតវាចាកនៅមេធនធម្មនឹងដែលតក្កណាទានដែលគេឲ្យហើយចំពោះបុគ្គលណាជាទានមានផលច្រើនមនីសម្លាញ់យើងនឹងឲ្យនៅតក្កណាទានចំពោះបុគ្គលនោះយល់ពាក្យថាតក្កណាទានណាណាតក្កណាទានហ្នឹងគឺទានដែលគេជឿកម្មផលជឿកម្មជឿផលជឿថាធ្វើបុណ្យអញ្ចឹងទៅរំលែងបាននៅសេចក្តីសុខហ្នឹងតក្កណាទានហ្នឹងយើងនិយាយពាក្យបាលីចំទៅតក្កណៈហ្នឹងប្រែថាទិសខាងត្បូងបើយើងនិយាយមួយទៀតហៅថាខាងស្ដាំឬក៏ត្រឹមត្រូវអញ្ចឹងទានត្រឹមត្រូវតាមហេតុតាមផលជឿកម្មជឿផលយ៉ាងនេះជាគេហៅថាតក្កណាទានឬក៏ជាទានដែលថ្វាយចំពោះសង្ឃឬក៏អ្នកមានសិលគេហៅថាតក្កណាទានដែរមែនទេអញ្ចឹងញាតិញោមធ្វើទានចំពោះអ្នកមានសិលជឿកម្មជឿផលយ៉ាងនេះគេហៅថាតក្កណាទានអញ្ចឹងឲ្យវិធូរៈបណ្ឌិតនឹងស្វែងរកគោលជាអ្នកមានសិលដើម្បីព្រះអង្គធ្វើនៅតក្កណាទានអាមាត្យឈ្មោះវិធូរៈក៏បានក្រាបទូលព្រះរាជាថាបបិលព្រះសមតិទេពពួកព្រាហ្មណ៍ដែរជាអ្នកមានសិលជាពហុសោតវាចានៅមេធនធម្ម
គួនឹងបរិភោគនៅភោជនរបស់ព្រះអង្គគេរកបានដោយក្រណាស់ងាយរកបានទេបបិទ្ធមហារាជឮថាជាតិព្រាមព្រាមដែលកើតតាមពូជពងវងតកូលមកណាជាតិព្រាមមាន10យ៉ាងតពូជតពងមកនឹងគេថាមាន10យ៉ាងសូមព្រះអង្គទ្រង់ព្រះសន្តាប់នៅការចែករំលែកនិងការពិនិត្យពិច័យនៅព្រាមទាំងនោះតាមប្រាថ្នានិងសេចក្តីប្រាជ្ញារបស់ព្រះអង្គខ្ញុំព្រះអង្គនឹងបែងចែកដោយអំណាចនៃបញ្ញារបស់ទូមង្គមជាខ្ញុំឲ្យបានពិសដាអញ្ចឹងព្រះអង្គចាំស្ដាប់ចុះព្រាមទាំងឡាយកាន់នៅករុងទាំងឡាយដែលពេញដោយឫសឈើកាន់ករុងទាំងឡាយដែលពេញដោយឫសឈើស្គាល់ករុងដែរហើយឫសឈើនឹងស្អីឫសឈើឆ្នាំហ្នឹងដែលពេញដោយឫសឈើចងមាត់ចិត្តហើយតែងក្បួនឆ្នាំទាំងឡាយផងភ្ងួតទឹកឲ្យគេផងសែកដោយភូតវិជាផងអ្នកខាងផ្សំឆ្នាំសំឆ្នាំដោយថាខាងមើលខាងអីចឹងណាចោចទឹកផ្ងួតទឹកណាចឹងទៅពួកព្រាមប្រភេទហ្នឹងមានការផ្សំឆ្នាំអីស្រោចទឹកហើយយកឆ្នាំទៅដាំហូបទៅអីចឹងណាធ្លាប់ឃើញណាឃើញព្រាមអីមានគាត់មួយហ្នឹងគាត់ឆ្លាញ់ចូលចិត្តអាត្មាហ្នឹងគាត់ចេះតែឲ្យនេះឲ្យនោះជួយអញ្ចឹងណាគាត់ចូលចិត្តហ្នឹងអញ្ចឹងបានទូពរាជាថាបបិទ្ធពរាជាព្រាមទាំងឡាយនោះស្មើដោយពេទ្យជាពេទ្យជាបាជំងឺអីដោះអំពើធ្មប់អំពើអាបណានៃអីហ្នឹងគឺជាពេទ្យគេហៅថាព្រាមដែរប្រភេទហ្នឹងក៏ហៅថាព្រាមដែរបបិទ្ធមហារាជព្រាមទាំងឡាយនេះទូព្រះបង្គំជាខ្ញុំបានក្រាបទូលចំពោះព្រះអង្គរួចហើយយើងនឹងចូលទៅរកព្រាមប្រកាសដូច្នេះឬទៅរកព្រាមចឹងឯងព្រះអង្គដូចញាតិញោមចឹងទៅរកឯងខ្មាស្គាល់ណែគាត់ចេះដោះផ្លុំតាថ្មហ្នឹងក៏ចេះដែរជាប់ពុជព្រាមនឹងមកដែរណែហើយចេះផ្សំឆ្នាំអាយខាងផ្សំឆ្នាំហើយតាហ្នឹងខាងស្រុចទឹកហើយស្ដោះផ្លុំអីចឹងទៅដូចពេទ្យអញ្ចឹងណែរស់របស់គាត់ដែរបានពឹងលុយកាក់កូនចៅឥឡូវហ្នឹងតាស្លាប់បាត់ទៅហើយនៅតែយាយចេះតែផ្សំឆ្នាំហ្នឹងទេណែអញ្ចឹងទៅថាឥឡូវយើងទៅជួបព្រាមហ្នឹងអីបានពរិជាថាព្រាមទាំងនោះប្រសច្ចៈភាពជាព្រាមហើយមិនមែនជាព្រាមពិតប្រកបទេតែព្រាមទាំងនោះគេមិនហៅថាព្រាមទេមនេវិធុរៈបណ្ឌិតអ្នកយកស្វែងរកនៅព្រាមទាំងឡាយដតីវិញមិនព្រាមនឹងទេយើងអត់ពេញចិត្តទេទៅរកព្រាមដតីវិញដែលជាអ្នកមានសើជាពហុសោតវាចៈមេធនធម្មឲ្យគេមកបរិភោគភោជនរបស់យើងនេះសំឡាញ់
ពកណាទៀនដែលគេឲ្យហើយចំពោះបុគ្គលណាជាទៀនមានផលច្រើនយើងនឹងឲ្យនៅតកណាទៀននោះហ្នឹងចឹងទៅបានមកពួកអីណាបានវិធូរៈបណ្ឌិតពោលទៀតថាព្រាមទាំងឡាយនោះជាអ្នកកាន់ឈ្មោះកាន់ឈ្មោះហើយឃោសនាអាយដលខាងមុខនៃស្ដេចនិងអាមាត្យក៏មានទៅកាន់ទីសម្រាប់បម្រើគេក៏មានសិក្សាខាងសិល្បៈរត់ក៏មានមានព្រាមប្រភេទចឹងដែរកាន់ឈ្មោះកាន់កងក្នុងវៃអាហ្នឹងក៏គេហៅថាព្រាមដែរសម័យព្រះសម័យមុនហ្នឹងគេហៅថាព្រាមជាអ្នកចេះនៅសិល្បៈផ្សេងផ្សេងណាបើប៉ិតព្រះរាជាព្រាមទាំងនោះស្មើដោយជនអ្នកបម្រើជាអ្នកបម្រើអ្នកមុខអ្នកការមន្ត្រីរាជការព្រះរាជាអាមាត្យអីជាដើមចឹងទៅពពួកព្រាមហ្នឹងតែងតែចាត់ចែងនឹងឃោសនាបកប្រកាសអីចឹងទៅវាស្មើនឹងអ្នកបម្រើគេដែរអញ្ចឹងបបិទ្ធមហារាជព្រាមទាំងនោះស្មើដោយជាអ្នកបម្រើគេហៅថាព្រាមដែរបបិទ្ធមហារាជព្រាមទាំងនោះខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅជួបនៅព្រាមដូច្នោះឬទៅអត់ណាយត់យំទៅអត់រាជាថាព្រាមទាំងឡាយនោះប្រសិទ្ធភាពជាព្រាមហើយតែព្រាមទាំងឡាយនោះគេមិនហៅថាព្រាមទេគេមិនហៅថាព្រាមទេមនីវិធូរៈបណ្ឌិតអ្នកចូលស្វែងរកនៅព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចានៅមេធនធម៌ឲ្យមកបរិភោគនៅភោជនរបស់យើងនេះសម្លាញ់តេកេណាទៀតដែលបកលឲ្យចំពោះបកលណាមានផលច្រើនយើងនឹងឲ្យទៀនចំពោះបកលនោះបានម៉ានអីអំពីបានវិទូរៈបណ្ឌិតពោលទៀតថាព្រាមទាំងឡាយកាន់ឃ្លោកដាក់ទឹកផងដែលឃើញដែរពួកអីសីដាក់ឃ្លោកដាក់អីចឹងណាតបោះអីឃ្លោកហើយកាន់ដំបងកងកក៏ដំបងកងកដែរតែពួកអនុហ្នឹងណាកាន់ដំបងកងកឃើញណាជើច្រតហ្នឹងហើយចូលទៅអែបអបនឹងស្ដេចទាំងឡាយក្នុងស្រុកឬក៏និគមដោយគិតថាបើគេមិនឲ្យវត្ថុអ្វីមួយក្នុងស្រុកឬនិគមទេយើងអត់ទៅណាអង្គុយឲ្យតរដល់គេឲ្យចឹងណាមានប្រភេទចឹងបើពិតប្រាជ្ញាព្រាមទាំងឡាយនោះប្រកបស្មើដោយជាអ្នករឹបជាន់ថាទៅណាហើយបើមិនបានឲ្យឲ្យគាត់ទេគឺគាត់ទៅអត់ចេញហ្មងមានចឹងដែរណាចឹងគេហៅថាព្រាមដែរព្រះអង្គបើពិតមហារាជព្រាមទាំងនោះខ្ញុំព្រះអង្គបានក្រាបទូលចំពោះព្រះអង្គហើយអញ្ចឹងយើងចូលទៅរកព្រាមនោះឬបានព្រះជាថាទេព្រាមនឹងមែនមិនមែនជាព្រាមទេគេមិនហៅថាព្រាមទេមនីវិធូរៈអ្នកចូលស្វែងរកនៅព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចាក់នៅមេធនធម្មមែនឲ្យមកបរិភោគនៅភោជនរបស់យើងមនីសម្លាញ់តកេណាទៀនដែលឲ្យចំពោះបុគ្គលណាជាទៀនមានផលច្រើនយើងនឹងឲ្យចំពោះបុគ្គលនោះតរមក
ចឹងទៅបានវិធូរៈបណ្ឌិតហ្នឹងក៏បានពោលទៀតថាព្រាហ្មណ៍ទាំងឡាយមានរោមក្លៀកនិងរោមកញ្ចក់វែងមានធ្មេញប្រកបដោយមន្ទិលមានធូលីលើក្បាលរយរាយដោយធូលីនិងលំអងដីត្រាច់ទៅដើម្បីសោមទ្របផ្សេងផ្សេងបបិទ្ធប្រជាព្រាហ្មណ៍ទាំងនោះប្រកបស្មើដោយជន់ដកនៅដង្គត់គេហៅថាព្រាហ្មណ៍ដែរយ៉ាងដែរឃើញគល់ឈើដែលគេដុតហើយរៀងអាមិចខ្មៅហើយពុះពីលហើយវាសត្វធូលីអញ្ចឹងណាអញ្ចឹងប្រភេទព្រាហ្មណ៍ហ្នឹងក៏មានអញ្ចឹងដែរញាតិញោមទៅឥណ្ឌាឃើញគេទៅអង្គុយកន្លែងមាត់ស្ទឹងទន្លេកុងគាណាហើយគេដុតភ្លើងពីមុខអញ្ចឹងហើយគេថែភ្លើងហើយពេលដែលភ្លើងឆេះហ្នឹងទៅសល់ទន្លេគេយកអាទន្លេហ្នឹងមកលាពេញតែខ្លួនញាតិញោមពេញអូគេរួយលើក្បាលអញ្ចឹងតែណាហើយមកអង្គុយឲ្យកន្លែងគេហ្នឹងណាដើម្បីបានអីបានគេជ្រះថ្លាគេឲ្យអញ្ចឹងតែណាហើយពេលដែលយើងចូលទៅចិត្តទៅគេធ្វើដូចឲ្យពោអញ្ចឹងណាអញ្ចឹងអញ្ចឹងមានប្រភេទអញ្ចឹងណាមានអញ្ចឹងហើយកញ្ចក់វែងវែងព្រាមខ្លះវិញមកថាក្តាប់ដៃវិញក្តាប់តាន់តែធ្លីកញ្ចក់មកខ្នងអត់លីទេហើយសមោមសមោមណែញើដែរណែហើយអត់ស្អាតទេអញ្ចឹងអាហ្នឹងគេហៅព្រាមដែរបបិទ្ធប្រជាយើងទៅជួបព្រាមបែបហ្នឹងឬទេបានប្រជាថាព្រាមនោះមិនមែនជាព្រាមទេរសច្ចៈនៅភាពជាព្រាមហើយគេមិនហៅតែព្រាមទេមនាលវិធូរៈអ្នកចូលស្វែងរកនៅព្រាមដតីដែលជាអ្នកមានសិលជាពហុសោតវាចាក់នៅមេធនធម្មឲ្យមកបរិភោគនៅទានរបស់យើងនាសម្លាញ់តេកណាទានដែលបកុលឲ្យចំពោះបកុលណាមានផលច្រើនយើងនឹងឲ្យនៅតេកណាទាននោះចំពោះបកុលនោះបានប្រមាណហើយណាចឹងទៅបានវិធូរៈបណ្ឌិតពោលទៀតថាបបិទ្ធព្រះជនាធិបតីជនាធិបតីហ្នឹងប្រែថាម៉េចជនាហ្នឹងប្រែថាជនមិនអញ្ចឹងណាជនហ្នឹងប្រែថាមនុស្សហ្នឹងមនុស្សជនជាមនុស្សហើយអធិបតីហ្នឹងប្រែថាម៉េចជាធំអញ្ចឹងព្រះអង្គជាព្រះជនាធិបតីណែព្រាមទាំងឡាយជួញសមរផងមានអ្នកលក់សមរហើយកន្ទួតព្រៃផងស្វាយផងព្រីងផងសមរពិភេកផងខ្នុលសំឡផងឈើស្ទុនផងភ្នៅផងបត្រាផងឈើកែផងទឹកអំពៅនិងស្ករអំពៅផងខ្សៀផងទឹកខ្មុំនិងថ្នាំបន្តភ្នែកផងជួញភ័ណ្ឌៈមានតម្លៃតិចឬក៏មានតម្លៃច្រើនផងបបិទ្ធប្រជាព្រាមទាំងឡាយនោះប្រកបស្មើនឹងពិនិចគេហៅថាព្រាមដែរ
ម៉ៃនោះក៏គេហៅតែព្រាមដែរអ្នករកតែក្នុងតកូលព្រាមណាបើពិតមហារាជព្រាមទាំងឡាយនោះខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅរកព្រាមនោះដែរឬថាទេព្រាមទាំងនោះប្រាសចានៅភាពជាព្រាមព្រាមទាំងនោះគេមិនហៅតែព្រាមទេវិញមានវិធូរៈអ្នកចូលស្វែងរកនៅព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចានៅមេធនធមមនីសម្លាញ់តែគេណាទានតែគេឲ្យចំពោះបុគ្គលណាជាទានមានផលច្រើនយើងនឹងឲ្យតែគេណាទាននោះចំពោះបុគ្គលនោះបាទវិធូរៈហ្នឹងពោលទីថាព្រាមទាំងឡាយនាំគ្នាធ្វើកសិកម្មនិងពាណិជ្ជកម្មចិញ្ចឹមបពែជាផងណាតនុកម្រងពួកកុមារីផងរៀបចំអាពាហ៍ពិពាហ៍ផងមនីព្រាមទាំងនោះប្រកាសស្មើដោយកដុំ2និងកហបតីគេហៅថាព្រាមដែរមានតកោព្រាមប៉ុន្តែជាអ្នកចាត់ចែងអាពាហ៍ពិពាហ៍គេដេញពលាដេញអីចឹងណាណាត្រូវនាំពីខាងណាទៅនាំកូនកមុំទៅកូនកលោះនាំកូនកលោះទៅកូនកមុំអីយ៉ាងម៉េចអាហ្នឹងក៏គេហៅថាព្រាមដែរអញ្ចឹងខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅរកព្រាមបែបដូចនោះឬបានព្រះរាជាកោរៈជារាជថាព្រាមទៅនោះប្រសច្ចៈភាពជាព្រាមព្រាមទាំងឡាយនោះគេមិនហៅថាព្រាមទេមនេវិធូរៈអ្នកចូលស្វែងរកព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចៈមេធនធមមកបរិភោគនៅភោជនរបស់យើងមនីសម្លាញ់តក្កណាទានដែលគេឲ្យចំពោះបកលណាជាទានមានផលច្រើនយើងនឹងឲ្យតក្កណាទាននោះចំពោះបកលនោះតានវិធូរៈក៏បានពោលទៀតថាព្រាមពួកខ្លះជាបរោហិតបរិភោគនៅភកាភខាដែលគេទនុកម្រងឲ្យខ្លួនពួកបរោហិតហ្នឹងក៏គេហៅថាព្រាមដែរពួកជនច្រើនគ្នាតែងសាកសួរព្រាមនោះព្រាមទាំងនោះជាអ្នកក្រៀវពងគោជាដើមអ្នកចេះខាងក្រៀវហើយជាគ្រូស័កផងស្គាល់គ្រូស័កដែរគ្រូស័កអីចឹងចាក់ស័កណាហ្នឹងហើយសម្រាប់សត្វចិញ្ចឹមគឺក្របីជ្រូកនិងពពែផងក្នុងផ្ទះនោះធ្វើពិធីអីផ្សេងផ្សេងសម្រាប់អីបូពិធីបូជាយ៉ាងអីជាដើមចឹងទៅបបិទ្ធរាជាព្រាមទាំងឡាយនោះប្រកបស្មារដោយបកុលអ្នកសម្លាប់គោគេហៅថាព្រាមដែរបបិទ្ធមហារាជព្រាមទាំងឡាយនោះខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយព្រះអង្គនឹងចូលទៅរកព្រាមបែបដូចនោះឬបានព្រះរាជាថាទេព្រាមនោះមិនមែនជាព្រាមទេគេមិនហៅថាព្រាមទេមនីវិធូរៈអ្នកចូលស្វែងរកព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចៈមេធនធមមកឲ្យបរិភោគនៅភោជនរបស់យើងមនីសម្លាញ់តក្កណាទានដែលគេឲ្យចំពោះបុគ្គលណាជាទានមានផលច្រើនយើងនឹងឲ្យតក្កណាទាននោះចំពោះបុគ្គលនោះបានប្រមាណហើយទេព្រាមលេចរាប់ហើយបើលិនណាបានវិធូរៈពោថាព្រាមទាំងឡាយកាន់ដាវនិងខែលកាន់ព្រះខ័នឈរអែបនៅក្បែរផ្លូវជាទីទៅនៃពួកឈ្មួញនាំពួកឈ្មួញឲ្យផុតអំពីពួកចោរព្រាមទាំងឡាយនោះប្រកបស្មើនឹងពួកជនអ្នកឃ្វាលគោនិងអ្នកនេសាទដែលថាជួយគេទៅពួកព្រាមពួកមេតបពួកអីដែលនាំ
ការពារសន្តិសុខឲ្យពួកអ្នកជំនួញអីចឹងទៅហ្នឹងក៏គេហៅតែព្រាមដែរបើពិតពរាជជាខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅរកព្រាមដូច្នោះឬបានព្រះជាថាទេអត់ទេមិនមែនព្រាមនឹងទេព្រាមនឹងមិនមែនគេហៅគេមិនមែនហៅថាព្រាមទេមនេវិធុរៈអ្នកចូលស្វែងរកនៅព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចៈនៅមេធនធម៌ឲ្យមកបរិភោគនៅភោជនរបស់យើងមនីសម្លាញ់តេកណាទានដែលបុគ្គលឲ្យចំពោះបុគ្គលណាជាទានមានផលច្រើនយើងនឹងឲ្យទានចំពោះបុគ្គលនោះបានវិធុរៈពោលទៀតថាព្រាមទាំងឡាយនោះធ្វើខ្ទមនៅក្នុងព្រៃធ្វើអន្តៈវត្តទាំងឡាយបៀតបៀននៅទន្សាយនិងខ្លាត្រីផងនៅទន្សងផងត្រីនិងអណ្ដើកផងបើពិតពរាជាព្រាមទាំងឡាយនោះប្រកាសស្មើនឹងព្រានព្រៃធ្លាប់ជួបដែររឿងហ្នឹងរឿងតបោះមួយចាប់សត្វសងហ្នឹងចំសងពពួយសត្វមានចាប់បានឯណាស្ដីឲ្យតបោះនឹងទៀតអានឹងក៏គេហៅតែព្រាមដែរតើព្រះអង្គចូលទៅរកព្រាមដូច្នោះឬបានថាព្រាមទៅនោះប្រសច្ចៈនៅភាពជាព្រាមព្រាមទៅនោះមិនមែនគេហៅតែព្រាមទេមនេវិធុរៈអ្នកចូលស្វែងរកនៅព្រាមដតីវិញបានវិធុរៈបណ្ឌិតបានពោលទៀតថាព្រាមទាំងឡាយដតីគង់ចង់បានទ្រពក៏ដេកខាងក្រោមក្រែការសោមយោគសោមយោគហ្នឹងគឺពិធីបូជាដោយទឹកគឺសារាមួយបែបដែលគេបានមកអំពីដើមឈើគេហៅថាសារាណាទឹកក្បងមកទឹកក្បងនៅក្នុងដើមឈើមានអាកលុកកលុកនៅនឹងមេឃវាណាមានទឹកមានអីមកផ្លែឈើអីមកត្រាំក្នុងនឹងស្លឹកឈើត្រាំយូរទៅគេហៅថាសារាហើយសារានឹងកើតចេញពីនឹងនឹងឯងចាំមើលដល់ពជាដកមួយនិយាយពីសារាបរុះហើយញាតិយើងនឹងហេតុដំណមកកើតសារានឹងកើតពីណាមកណាហ្នឹងហើយគេប្ររពិធីសោមយោគនឹងស្ដេចទាំងឡាយក៏ស្រង់ទឹកឯដខាងលើក្រែបបិទ្ធព្រះជាព្រាមទាំងឡាយនោះប្រកាសស្មើដោយជាអ្នកដោះក្អែលគេមានអ្នកទៅដេកក្រោមក្រែស្ដេចហើយឲ្យស្ដេចហ្នឹងទៅស្រង់ទឹកលើក្រែហ្នឹងទៅដោយថាទទួលយកនៅចង្រៃនៅអីចឹងណាមានចឹងដែរហើយគេដោះក្អែលសម្អាតអីចឹងទៅឲ្យអស់ចង្រៃឧបទ្រពណាណីហ្នឹងឲ្យអស់ចម្លងចឹងណាចម្លងគ្រោះចម្លងចង្រៃអីពិធីដោះគ្រោះគេនោះអញ្ចឹងទៅបើពិតពរាជាព្រាមនោះប្រកាសស្មើអ្នកដោះក្អែលគេហៅតែព្រាមដែរបើពិតមហារាជព្រាមទាំងឡាយនេះខ្ញុំព្រះអង្គបានក្រាបទូលចំពោះព្រះអង្គហើយចូលព្រះអង្គយើងនឹងចូលទៅរកព្រាមបែបដូច្នោះឬថាទេព្រាមទាំងឡាយប្រសច្ចៈនៅព្រាមនោះគេមិនហៅថាព្រាមទេមនេវិធុរៈអ្នកចូលស្វែងរកនៅបុគ្គលជាអ្នកមានសិលជាពហុសោតវាចាមេធនធម្មមកឲ្យបរិភោគនៅភោជនរបស់យើងមនីសម្លាញ់តេកណាទានដែលគេឲ្យចំពោះបុគ្គលណាជាទានមានផលច្រើនយើងនឹងឲ្យនៅតេកណាទានចំពោះបុគ្គលនោះបានមិធុរៈបណ្ឌិតបានមកណាញោម
9ហើយឥឡូវបានទី10ហ្នឹងថាចេបបិទ្ធព្រះសមតិទេពួកព្រាមដែលជាអ្នកមានសិលជាពហុសោតវាចាក់នៅមេធនធម្មគួរនឹងបរិភោគនៅភោជនរបស់ព្រះអង្គមានដែរមានសិលជាអ្នកចេះដឹងច្រើនវាចាក់មេធនធម្មនឹងមានព្រាមទាំងនោះបរិភោគផាត់តែម្ដងទេទាំងមិនផឹកទឹកស្វឹងទៀតបបិទ្ធមហារាជពួកព្រាមនោះខ្ញុំព្រះអង្គបានក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅរកនឹងអញ្ជើញពួកព្រាមទាំងនោះប្រកាសដូច្នោះឬទៅអត់បានវិទ្យាព្រះជាថាមនីវិធុរៈបើព្រាមនោះឯងណាបើពួកព្រាមនោះឯងជាអ្នកមានសិលមែនជាពហុសោតមែនមនីវិធុរៈអ្នកចូលស្វែងរកនៅព្រាមនោះចុះអញ្ជើញព្រាមនោះមកឆាប់ហើយពេញចិត្តហើយអញ្ចឹងនៅឯណាព្រាមនឹងព្រាមនឹងនៅភ្នំកន្ធមាសឯណោះភ្នំហែមកពីណោះជាព្រះបច្ចេកពុទ្ធណាជាព្រះបច្ចេកពុទ្ធហើយធ្វើម៉េចធ្វើម៉េចមុនលោកបានមុនព្រះអង្គបានមកធ្វើម៉េចបានមុនមកអញ្ចឹងថាមុនបានឥឡូវព្រះអង្គឲ្យគេចាត់ចែងព្រះនគរព្រះអង្គនឹងឲ្យមហាជនទាំងអស់ក្នុងនគរនឹងសម្អាតនគរឲ្យស្អាតហើយតាក់តែងទៅដោយផ្កាកម្រងគ្រឿងក្រអូបឲ្យស្អាតហើយឲ្យមហាជនប្រជានរាស្ត្រនិងសមាទានសិលទាំងអស់ហើយទាំងព្រះអង្គខ្លួនឯងក៏ជាអ្នកសមាទានសិលដែរសមាទានសិលទាំងអស់គ្នានឹងអញ្ចឹងទៅអធិដ្ឋានបីនឹងនិមន្តព្រះបច្ចេកពុទ្ធមកក្នុងការនោះវិធូរៈបណ្ឌិតនឹងដឹងថាព្រះបច្ចេកពុទ្ធគង់នៅក្នុងភ្នំកន្ធមាសក៏បានធ្វើពិធីដើម្បីនឹងអារាធនាអំពីចម្ងាយមកពីចម្ងាយមកឲ្យគេយកផ្កាម្លិះ8ក្តាប់មកយើងនឹងនិមន្តព្រះអង្គអញ្ចឹងទៅធ្វើការអធិដ្ឋានដោយបារមីដែលព្រះអង្គសំហើយវិធូរៈបណ្ឌិតទូអង្គពពុយស័តអញ្ចឹងទៅបាចផ្កា8ក្តាប់ទៅលើសូមអារាធនានៅព្រះបច្ចេកពុទ្ធ500អង្គចឹងព្រះបច្ចេកស្រាប់តែផ្កានឹងហោះទៅលើមេឃហើយដែតវឹងទៅហ្មងឆ្ងាយដែរពីដែនករកទៅដល់ភ្នំកន្ធមាសហ្នឹងមានតែចិត្តអីវឹងទៅដោយភ្យុះចឹងលឿនទៅដល់ស្រាប់តែនៅពីលើព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធពិចារណាទៅមានរឿងអីចេះតែអូមានវិធូរៈបណ្ឌិតបានអារាធនាព្រះបច្ចេកពុទ្ធទៅដើម្បីទទួលនៅចង្ហាន់អញ្ចឹងទៅក៏គ្រប់ព្រះអង្គ500អង្គហ្នឹងទៅពិចារណាទៅថាបុគ្គលដែលមុនយើងនេះមិនមែនជាអ្នកធម្មតាសាមញ្ញទេគឺជាពូជពងនៃព្រះពុទ្ធជាពុទ្ធង្គោគឺនឹងត្រូវបានត្រាស់ក្នុងត្រាស់ជាព្រះពុទ្ធក្នុងកាប់នេះឯងអញ្ចឹងយើងត្រូវទៅជួយបំពេញនៅបុណ្យរបស់ព្រះអង្គអញ្ចឹងវឹងមក500អង្គហោះមកទទួលនៅចង្ហាន់របស់ព្រះរាជាអស់មួយថ្ងៃហើយមុនមួយថ្ងៃទៀតមួយថ្ងៃហើយមួយថ្ងៃទៀត7ថ្ងៃជ្រះថ្លាញាតិញោមអាចជ្រះថ្លាបានណាសូមអនុមោទនាណាសាធុសាធុណាណាហើយបានពេញទៀននឹងសពគ្រប់ទៅព្រះចេកពុទ្ធនឹងក៏និមន្តទៅកាន់ភ្នំកន្ធមាសវិញទៅណា
បំពេញបុណ្យកុសលរៀងរៀងតទៅអស់ប្រជជនទៅក៏ទៅតាមយថាកម្មទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសនៅសច្ចធម៌ប្រជុំនៅជាតកទៅថាណែព្រះជាក្នុងកាលនោះគឺជាព្រះអនន្តណែហើយព្រះបច្ចេកពុលក្នុងកាលនោះប្រេណពៀនអស់ហើយចំណែកវិធូរៈបណ្ឌិតក្នុងកាលនោះគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកាបត្តាចណិសោកាបេបាអនិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសានទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោទៅសូមអនុមោទនា